សួស្តីបងប្អូនកាលពីយប់មិញមេឃភ្លៀងមួយមេធំប្តីខ្ញុំបានចេញទៅរកអង្កែបបានកែបបានក្តាមហើយយើងក៏យកយកអង្កែបហ្នឹងមកធ្វើជាងំងកង្កែបនេះខ្ញុំពងអង្កែបមួយខ្លាញ់ហ្នឹងហើយវាក្រៀមតិចទៅហើយខ្ញុំធ្វើការបង់ស្លឹកគ្រៃស្លឹកក្រូចហើយនឹងខ្ទឹមសបងប្អូនខ្ញុំធ្វើបែបនៅផ្ទះខ្ញុំណាខ្ញុំមិនដឹងបងប្អូនធ្វើវាមិនទេខ្ញុំធ្វើអញ្ចឹងខ្ញុំពងពងកែបហ្នឹងឲ្យវាក្រៀមបន្តិចនេះយើងចិត្តដល់វាយើងបងនេះហើយនេះយើងដាក់ស្លឹកគ្រៃគុលគ្រៃម្ដេងស្លឹកក្រូចខ្ទឹមសដើម្បីឲ្យវាកាត់ជាតិឆ្អាបបងប្អូនយើងធ្វើការប្រែវាតិចទៅយើងលីងគុលគ្រៃដឹងឲ្យវាឈ្ងុយទេដើម្បីកាត់ជាតិឆ្អាប